អាមេរិក um, មិនអឺពើនឹងការព្រមៀនរបស់រុស្ស៊ីអនុម័តប្រព័ន្ធ Frotiord តម្លៃ1ក្បៀស8000លានដុល្លារថ្មីដល់អ៊ុយក្រែន រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Entony Blinken បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសហរដ្ឋអាមេរិកបានផ្តល់ជំនួយយោធាបន្ថែមចំនួន1.85ពាន់លានដុល្លារដល់អ៊ុយក្រែនរួមទាំងការផ្តល់ប្រព័ន្ធកាភៀនិងអាការ ផាធៀតកាប្រកាសនេះបានធ្វើឡើងកណៈដោយប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូទីមសាលែនស្គីបានមកដល់ទីក្រុងវ៉ាសិនតោនដើម្បីជួបជាមួយប្រធានាធិបតីលោកជូបៃដិននិងថ្លែងទឹកកាន់សុភារនេះជាលើកទី1ហើយដែលខ្ញុំដឹងពីដំណើរទស្សនកិច្ចទៅបរទេសចាប់តាំងពីរុស្ស៊ីបានបាក់កាលុកលុយអ៊ុយក្រែនកាពី300ថ្ងៃមុនមកចំនួននេះនឹងរួមបញ្ចូលទឹកប្រាក់ចំនួន1000លានដុល្លារដើម្បីជួយអ៊ុយក្រែនបង្រឹងសមត្ថភាពកា ពី9អកាសរបស់ខ្លួននិងបកការសមត្ថភាពយោធាប្រកបដោយភាពជាក់លាក់និង850លានដុល្លារផ្សេងទៀតជាជំនួយផ្នែកសន្តិសុខ ផានទីអតត្រូវបានគេមើលឃើញថាជាប្រព័ន្ធការពីយានអាកាសរបស់សហរដ្ឋអាមេរិកប្រព័ន្ធទំនើបបំផុតមួយនិងផ្ដល់សមត្ថភាពការពីប្រឆាំងនឹងយន្តហោះកាំជ្រួចនិងមីស៊ីលផ្លោងជាធម្មតាវាភ្ជាប់មកជាមួយរ៉ាដានិងរົດយន្តជំនួយផ្សេងទៀតរុស៊ីបាននិយាយការពីសពដាមុនថា ដំណការរបស់សហរដ្ឋអាមេរិកក្នុងការផ្ដល់ឲ្យអ៊ុយក្រែននៅប្រព័ន្ធការពីកម្មជ្រូច NATO គឺជាការបងគាំទ្រនិងបានរំជញ្ច្រានយោធាសហរដ្ឋអាមេរិកប្រឆាំងនឹងវៀតប៉ុននិងការចំលោះរវាងទីក្រុងមូស្គូនិងទីក្រុង គីវវិមានគំឡាំងក៏បានប្រមានផងដែរថាប្រសិនបើប្រព័ន្ធការពីកម្មជ្រូចប្រាធីអតប្របអាមរេចត្រូវបានបញ្ជូននឹងខ្លាជាកោដៅស្របច្បាប់សម្រាប់ប្រតិបត្តិការវាយលុករបស់រុស្ស៊ីនៅអ៊ុយក្រែនតន្ទឹមនឹងនេះមន្ត្រីបញ្ជាការបាននិយាយថាបាញ់បញ្ចោតចំនួននឹងរួមបញ្ចូលក្របរំសែលប្រព័ន្ធរកាយក្របកំព្លើងធំដឹកនាំដោយភាពជាល្យនិងក្របរំសែលសម្រាប់ប្រតិបត្តិការអាកាសច្បាស់លាស់ជាដើម ល nice ោកលោកស្លាន់ស្គីបាននិយាយមុនពេលដំណើរទស្សនកិច្ចសហរដ្ឋអាមេរិកគោលបំណងរបស់គាត់គឺដើម្បីបង្កើនសមត្ថភាពការពារនិងការពារខ្លួនរបស់អ៊ុយក្រែនចាប់ពេលរឡោកនៃការវាយប្រហារដោយមីស៊ីលនិងយន្តហោះគ្មានមនុស្សបើរបស់រុស្ស៊ីដែលបដោតលើហេដ្ឋារចនាសម្ព័ន្ធធំពលនិងទឹកក្នុងរដូវរងារសូមបញ្ជាក់ថាចាប់តាំងពីរុស្ស៊ីបានការឆ្លៀនពៀនអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈសហរដ្ឋអាមេរិកបានសន្យាចំនួនយោធា ប្រមាណ21ក្បៀស2000លានដុល្លារដល់អ៊ុយក្រែនខ្ញុំបាទចាន់សឿនកម្មជាសន្តិភាពក្រុមហ៊ុន RS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Rimva Mixy មិនចាក់មិនលាបមិនវះកាត់ក្រនតាលីបណូហារ៉ាភពជុំបូឌីសេរ៉ូមស្បែកសោះស្អាតក្លិនករអូបនិងជឿជា